សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នកជំនាញកិច្ចការអន្តរជាតិលើកឡើងថារបបថ្មីលោកហ៊ុនសែនមិនអាចរស់បានដោយគ្មានជំនួយពីប្រទេសសេរីកោជបលើកឡើងការផាកពិន័យពលរដ្ឋខេត្តកំពត5នាក់ទាក់ទងយុទ្ធនាការម្រាមដៃស្អាតគណៈបកមួយចំនួនក្រុងរាយការទៅអន្តរជាតិពីការបោះឆ្នោតដែលមិនត្រឹមត្រូវកម្មកររោងចក្រជូលីអផារ៉េលនាំគ្នាបិទផ្លូវជាថ្មីក្រោយពុំឃើញមានដំណោះស្រាយរួមនឹងព័ត៌មានមួយចំនួនទៀតចាសជាបន្តទៅទៀតនេះយើងខ្ញុំសុជីវីសូមជូនព័ត៌មានពិសដាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកខ្លាំមើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនោះចលនទីនសការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងដំណាក់ដំណងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបានឡើយលោកអែមសវណ្ណរាមានប្រសាសន៍ថាបើសិនជារបបលហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលមកគោរពគោលការណ៍ប្រជាធិបតេយ្យទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលអាមេរិកដាក់ទណ្ឌកម្មនោះឡើយយើងចូលមកចាំងបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំផ្ទុង1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគ្រូយោបល់យើងហៅ CG តាមសម្បត្តិកិច្ចព្រមព្រៀងទៅក្នុងប៉ារីសតែបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាទេពជាតិពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាលែងខ្វះឬក៏ត្រូវការប៉ុនលៀនអាចខ្វះច្រើនជាង1000លៀនដុល្លារបាទមកទោះបីជាមកទល់ពេលនេះមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬជាក្រុមមេដឹកនាំមានចរិតបែបផ្ដាច់ការនិយមរួមមានរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃបានប្រកាសគាំទ្រការបោះឆ្នោតដោយចម្រុងចម្រាស់នេះយ៉ាងណាក្ដីក៏ប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសាគមអឺរ៉ុបអូស្ត្រាលីជប៉ុនជាដើមខកចិត្តនឹងមិនទទួលស្គាល់ការបោះឆ្នោតបែបនេះឡើយប្រទេសលោកសេរីទាំងនេះកំពុងពិចារណាដាក់វិធានការបន្ថែមទៀតរួមមានវិធានការទណ្ឌកម្មផងដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌រាជអាសាភាពអឺរ៉ុបដែលមានសមាជិក28ប្រទេសវិញធ្លាប់បានប្រមាណលហ៊ុនសានជាច្រើនសាររួមទាំងក្រៃបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជាកាលពីដើមខែមិថុនាថានឹងចាត់វិធានការលើរបបនេះសហភាពអឺរ៉ុបរំលឹករបបលហ៊ុនសានថាជំរើសចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកអនុគ្រោះពន្ធផ្នែកនាំចិញ្ចឹមសម្ភារបំពាក់នោះទេប្រសិនបើរបបលហ៊ុនសានមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញទេនោះរីឯសហរដ្ឋអាមេរិកវិញក៏បានដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបលហ៊ុនសែនជាបណ្ដាហើយដែរថែមទាំងប្រកាសបង្កទ្រព្យសម្បត្តិនិងមិនអោយមន្ត្រីទាំងនោះជន់ទឹកដីអាមេរិកទៀតផងឆ្លើយតបទៅនឹងបញ្ហានេះលហ៊ុនសែនធ្លាប់បានប្រកាសនៅមុនពេលបោះឆ្នោតថាលោកមិនខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្វីឡើយលោកអះអាងថារបបរបស់លោកអាចដឹកនាំប្រទេសដោយខ្លួនឯងបានអ្នកខ្លះសង្ឃឹមទៅលើការបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជ័យគឺទៅខ្ញុំរុញឲ្យណែគឺដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបរឹបខ្ញុំរុញហើយណាយរឹបទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនហ៊ានមកបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនឹងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអៀសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានមកបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនាយកប្រតិបត្តិអង្គការ Conference លោកកុលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិ
ដាក់តនកម្មសេដ្ឋកិច្ចលើរបបលហ៊ុនសែនហើយនោះគឺអ្នកជំនួញរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរ ចិនជួយចឹងទៅដើម្បីជួយដំកតិខាងត្រយូងវាយប្រទេសវាមានបញ្ហាធនធានតែណាមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេដកអាមីនិយោគអស់ហ្នឹងឯងពោះអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងត្រូវខាងមូលធននិយមទាំងអស់ហ្នឹងគាត់ថាមូលធននិយមនៅចិនអីនោះវាមានទំនាក់ទំនងជាមួយរដ្ឋហ្នឹងវាអាចមានអន្តរាគមន៍ពីរដ្ឋអស់ប៉ុន្តែមិនប្រកាសថាតកាខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណ
ึ่งปันประมาณมือนะแต่ตาเบียกรมรัฐทมปนะอันนี้คือคิดปัญหาอาจพอปักพอคลั่งนะพวกยังกูปิดเน็ตมือได้นะได้ยินได้เป็นในรวยลายยังตกใบเมียนทนเทียนทอมเชียตรอตรงประเทศปันได้จองขอยเนื้อตรอตรงมันแช่ได้ได้สายได้สาได้โฮมปอดเศรษฐกิจเองกรมในวิพีเลือกลางท่าระบบโลหิตสายหนึ่งระวิบัติการได้ทนทงโอไทม์เกียรติกลายปีบังการรัฐาพิบาลทำไมประธานกรมการดังนอมระบบโลหิตสายประมาณ30ชนะมงคลนี้ปึงไปสำคัญเลยจำนวนหนึ่งกำจัยระบบบอร์เตระบบกรมหงปิงรายการจำนวนปีบอร์เตประมาณเชียงมวยปอนเลียนดอลลาร์สหรัฐอเมริกานำไปด่าบรรทายเลือกกันจับทวิกาเจียดขนมกาอาภิวัตประเทศกลายเป็นนิติวิบัติสังคมจรณาเงือบบาบประชังในระบบโลหิตสายก็ดังไอเงือบโชว์ลางได้ดาวเนวิเพียเลือกเชียวที่ฮอเจสไลน์ระบบยุทธีในประเทศพมีดาวจำร้อยอายเมดงอมประกาศพมีตะเลพลัดโดระบบนโยบายวิ่งในนิติจงกรอยดาวสาธารณคมปอดเศรษฐกิจจมตึกหนึ่งก้าวไปปลุยไปจอลนาเงือบบาบาลังหายรีบจำอาเมียนกาบอชนับดาวเสรีจำเตรียมตามโกลกาประเกียธาปไตยลังวิ่งขยมตินสักการิยาอสิสไรปิรัตเฮนีวอสตันจากโลเดนียงจิตีมิตรัยสหกุมขมายในอเมริกกรงเฟอร์ปัตตุกัมประชังวอร์ตเมียนโลฮอนไซน์แต่ละอ่างท้าเนื่องแต่โจรมกับประจุมในอังคาสาประจิชิตเลือดตึกได้ในสหรัฐอเมริกในเปย์คามุกนี้ในวิพีโยธาปัตตุกัมนี้หนึ่งเฟอร์ไออันตรจิตกันแต่ควอลควายปีปัญหากัมพูชีจะลุกตังสัตดาริกาอัมปีเรื่องนี้ประเทศจลนายุบชนคณะปะสังโครเชตโลหิงสกสารได้บันเนรเตคลุนปีกัมพูชีในกำปองรูนในสหรัฐอเมริกาอังทาโลกกระโดดเชนแอคอมโตรคณะปะสังโครเชตในสหรัฐอเมริกาเซนเซนติดคือบันเตรียมคลุนโรจิสไลท์เฮย์ดับใบทั่วปฏิกรรมประชังโลกคนแสนในเลือดตึกใดนี้โลกบรรทออเทียทาปฏิกรรมนู้คือกรมปฏิกรสายเตรียมเตียนหนึ่งเลือกปัดดาในปีมุกที่สนักการกันดารบองการสหประชาชาติในบริเวณนิวยอร์กแต่มาดองโอ้จมบองคือยืนมวยไปชางวัตเมียนก้อนผู้ยึดปฏิเสธการประชันคลายคลายหายจังยุโรปไตรริกรถทางอีบานแต่การเจงมอปีการประชันคลายคลายนั้นก็ยืนเอาตัวตู้สกอลแลนด์ฉะนั้นทีมวยที่ปีก็ยืนจองปราบเตอร์สังคมอันตรายจีดรูปเพียบจีรูปเพียบเอาคืนท่ากรมประตูสกอลทางบาลหุ่นสายมนตรีจอนขปูระบกคณะปะสังครุชิตรูปนี้อาอังเตียธาคราวปีการเทือปฏิกรรมกรมปฏิกรก็นังยกหยัดแต่ด่าในองค์การสหประชาชาติดับใบสนาอ้อยองค์การสหประชาชาติกรมตัวตัวสกอร์ระบกรมพรุ่งปุ้งได้การล้างคราวกาบชาวคลายคล้ายการปิดทางที่มาเผยประมุ่นแขกกระดาจำนายปูรอดขมายรัวในสหรัฐอเมริกาเนี่ยเตียดโลกวีเฮงอ้อยอาซิสไรดังธาโลกนังเฉลิดเปโจรวมเทือปฏิกรรมหนูได้บราวยจำนารูปนี้โยเคิงทาปฏิกรรมนี้คือเจสามมวยปรับตลอดระบบโลกคนสั้นถ้าปูรอดขมายในสหรัฐอเมริกามันจะตัวสกอลทาโลกคนสั้นเจเนตดักนอมสลบฉบับระบบกัมพูชีนุตีการเพื่อปฏิกรรมไปช่างคนสั้นมีอัยการกัมพูชีนึงในองค์การทัพจีนบางช่วงมีรัฐเพียบช่วงหนึ่งแต่หนึ่งตัวบางช่วงมีจำนาจากเวียดนามหายในกระดาษตัวช่วงเนี่ยสลันประเทศจีนย่อมมันได้เตือนประเทศย่อมมีเนี่ยดักน้อมอ่ะก็เอาขนาดหนึ่งได้ขมวยการพิดามคายไซฮาลูกฮุนเซนบานจมรุ่นเตอร์กรมเนี่ยฉบับในระบบระบบโลกเอาประยับบังการรัฐาภิบาลทำไมเอาบานเนื้อดามคายกัญญาขามุกปลุกโลกอาอังท้าลูกเตอร์บานอันเชิญแต่โจรมขนมกิจประชุมสำคัญสำคัญมวยจำนวนเนื้อทวีปเอรอบหายเนื้อไทยที่มาไปพรำคายกัญญาขามุกลูกนั่งแต่โจรมกิจประชุมในมหาสนามบัตรระบบองการสหประชาชาติในบริเวณนิวยอร์กสหรัฐอเมริกาแทนเตียนโลกคนสายแทนเตียงในเยดูดองแต่เอาปลอดขมายในบรรดาประเทศต่างนู้เอาเตรียมทุบปาตกรรมประชังหนึ่งรูปโลกแทนเตียนพองช่อมหนึ่งเตอองกาสามีเอาไหนมือในคาถาเตียนเกินหนึ่งจับคนสายดาวตุลากาหกกระตุกามอันราชีพช่อมหนึ่งเตอรกขมายแต่ไรตุลากาอันราชีพเอาจับช่อมแต่เราหาช่อมหนึ่งเตออเมริกช่อมหนึ่งเตอองกาสามีเยดคือเจียตีกันไล่ตัวใบไหนห้ามข้อจะไม่ก่อเจียตีกันไล่ได้เกตังเตอร์ชมเตอร์อากาศทางยิงหายเตรียมเตอร์ปาตกรรมปาตกรรมยัยเตรียมเตอร์คือเตอร์เต
តាក់ទងទៅនឹងការប្រមានការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនាពេលខាងមុខនេះត្រូវបានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាការទាមទារណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេក្នុងការមិនពេញចិត្តអ្វីមួយប៉ុណ្ណោះប៉ុន្តែលោកទាមទារឲ្យមានការគោរពច្បាប់របស់សហរដ្ឋអាមេរិក អ្នកនាំពាក្យរូបនេះអះអាងថាមានការតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននិងមិនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែននិងមុខមាត់របស់ក្រុងភ្នំពេញលើឆាកអន្តរជាតិនោះឡើយ มันจะเรื่องธรรมดาในสังคมประชาธิปไตยเวียดนามมีการสนับสนุนแต่ในเพียงแต่ประชังนั้นเวียดนามมีน้อยมันบางมีการจับอารมณ์ไอ้กูไอ้จำไรเจ้ากันปัจจัยในวิพีนโยบายวัยเขมรหลวงฮองวิตูยลคืนทางการทั่วปัตตกรรมนี้คือมีอัติพลได้ทั่วไอ้อันตรายเจริญสหรัฐอเมริกันแต่จับอารมณ์พิสทานการนโยบายในกัมพูชา การต่อว่าประชังนี่เป็นอัตตพลคนไทยเป็นสัตว์เพียรสมาร์ทรัฐบาลเองจังประสันบาลทางเนี่ยความรู้นะป้าผู้ชี้ก็คือยิ้มเพื่อการประกันประชังหนึ่งพอจำเป็นลงคำสั่งในสหรัฐอเมริกาเวียดนามช่วยประชังที่เรื่องมวยแต่สำคัญคือช่วยเอาไอ้สหรัฐอเมริกาโดยที่ประเทศโลกของเราเนี่ยตีจับตามจับอารมณ์ดูมาดูชามชุมบุญจัง ក្រោយព្រឹត្តិការណ៍បោះឆ្នោតដ៏ជំរងចម្រាស់កាលពីថ្ងៃទី23ខែកក្កដាបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសប្រចាំលោករួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនិងនូវែលសេឡង់បារាំងនិងចក្រភពអង់គ្លេសសុទ្ធតែបញ្ជាក់ចំហត្រង់ៗសម្ដែងការខកចិត្តនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយចាត់ទុកថាការបោះឆ្នោតនោះមិនអាចជឿទុកចិត្តនិងមិនអាចទទួលយកបានឡើយ ព្រោះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់រាជមជ្ឈិមណោតរីឯសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់តាមរយៈការពង្រីកបន្ថែមទៀតនៅបំរាមទិដ្ឋាការនិងការដាក់ទណ្ឌកម្មផ្សេងៗខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonចលនានាងជាទីមេត្រីតេតតងទៅនឹងបណ្ដឹងក្នុងដំណើរការបោះឆ្នោតវិញម្ដង គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជួបបានសម្រេចលើកលែងការផាកពីនេះពលរដ្ឋ5នាក់រស់នៅខេត្តកំពតតាក់ទងនឹងការធ្វើយុទ្ធនាការមរាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់មានឈ្មោះសូសេងឈ្មោះពែនឈឹមកើយយិតឡាយសួងសរ៉ាន់និងមុំសុធីក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក.ជួបបកាលពីថ្ងៃទី10ខែសីហាបង្ហាញថា ការសម្ដែងការលើកលែងផាកពីនេះក៏ជបរកមិនឃើញថាអ្នកទាំង5នាក់ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការមរាមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេតាមពិតគឺម្ចាស់កញ្ញានេះឈ្មោះនីវចម្រើនជាអ្នកបង្ហោះហើយមានជំទប់ទី2ឃុំបឹងទុកស្រុកទឹកឈូមកពីគណៈបកកណ្ដាលអំណាចគឺអ្នកស្រីមូលសុខុមអះអាងថាជាម្ចាស់កញ្ញានេះឈ្មោះនោះការសម្ដែងលើកលែងការផាកពីនេះអ្នកទាំង5នេះគឺក្រោយពេលដែលកោជបបានរងការរិះគន់ខ្លាំងពីក្រុមអ្នកច្បាប់និងសង្គមស៊ីវិលដោយសារប្រធានកោជបលោកស៊ីវិនហុកកាលពីថ្ងៃទី8ខែសីហា បានសម្ដែងចាប់ប្រកាន់អ្នកធ្វើយុទ្ធនាការមរាមដៃស្អាតនៅឯខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបដោយផាកពីនៃជាប្រាក់10លានរៀលនិង5លានរៀលក្នុងលិខិតចុះថ្ងៃទី8ខែសីហាក្រុមប្រឹក្សាជំនុំជម្រះនៃកោជបបានសម្ដែងផាកពីនៃនិងជំនុំជម្រះពលរដ្ឋ5នាក់នៅក្នុងខេត្តបាត់ដំបងនោះគឺមិនបានយកមេត្រានៃច្បាប់ណាមួយមកសំអាងទេគឺសំអាងលើប្រវត្តិនៃការបោះឆ្នោតលោកស៊ីបុនហុកអះអាងថា មូលហេតុដែលចាប់ប្រកាន់ដោយសារតែយុទ្ធនាការមរាមដៃស្អាតបានចេះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសន្លឹកឆ្នោតមិនបានការមានរហូតដល់ទៅជាង8%ប៉ុន្តែសង្គមស៊ីវិលនិងក្រុមអ្នកច្បាប់រិះគន់ការចាប់ប្រកាន់របស់កោជបថាបានអនុវត្តខុសទាំងនីតិវិធីនិងបបិទសិទ្ធិសេរីភាពពលរដ្ឋខណៈដែលគ្មានច្បាប់ចែង ចលនានាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតេតតងនៅលទ្ធផលនៃការបោះឆ្នោតនៅឡើយទេគណៈបកផ្នែកឈប់ក្រប្រកាសមិនទទួលយកលទ្ធផលឆ្នោតថ្ងៃទី23ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហគមន៍អឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះគឺជាពិសាលួងចិត្តអ្នកគ្រប់គ្រងគណ
ខ្ញុំបាទធនធារ៉ូអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន ចូលលោកលានជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លី ឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធារកាសខ្លី 15.75 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 11.5 គឺ 275 kHz ស្មើនឹងកម្ពស់ 20ម៉ែត្រចាស់ហើយនៅពេលយប់គឺចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះ
តាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណចលនានាងជាទីមេត្រីតេតិននឹងការតវ៉ារបស់កម្មកករនៅក្នុងវិស័យកាត់ដេរវិញម្ដងកម្មកករកម្មការនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបាត់ផ្លូវជាថ្មីទៀតដើម្បីទាមទាររោគដំណោះស្រាយបន្ទាប់ពីពួកគាត់នាំគ្នាឈរនិងដេកយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រចៅមន្ត្រីក្រសួងការងារសន្យាថានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុខសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងការងារកុំភូតកុហកកម្មករតទៅទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះកម្មកររោងចក្រជូលីទទូចឲ្យមន្ត្រីក្រសួងការងារពន្យាការរកដំណោះស្រាយឲ្យកម្មករឲ្យបានលឿនព្រោះកាលពីថ្ងៃទី10សីហាម្សិលមិញនេះដល់ថ្ងៃកម្មករត្រូវបើកប្រាក់ខែនិងដល់ថ្លៃបង់ថ្លៃបន្ទប់ជួលបង់លុយការជំពាក់ធនាគារនិងថ្លៃកូនសិក្សាកម្មការនីម្នាក់អ្នកស្រីប៉ាន់សាវ័នឲ្យដឹងថាកាលពីព្រឹកថ្ងៃទី10សីហាកម្មករបានទូរស័ព្ទទៅសួររកដំណោះស្រាយពីមន្ត្រីក្រសួងការងារតែធ្លាប់សន្យាថាដោះស្រាយជូនកម្មករនៅថ្ងៃច័ន្ទទី6សីហាក៏ប៉ុន្តែមកដល់ចុងសប្តាហ៍វិញហើយនៅមិនទាន់មានដំណោះស្រាយសម្រាប់កម្មករកម្មកររូបនេះឲ្យដឹងថានៅពេលដែលទូរស័ព្ទទៅសួររកដំណោះស្រាយកម្មករបានប្រមាណថានឹងនាំគ្នាបិទផ្លូវប្រសិនបើនៅមិនមានដំណោះស្រាយចំណែកមន្ត្រីក្រសួងការងារឆ្លើយប្រាប់វិញថាសមត្ថកិច្ចនឹងចាប់ខ្លួនអ្នកដែលបិទផ្លូវអ្នកស្រីប៉ែនសវណ្ណបន្តថានៅម៉ោងប្រមាណ1រសៀលកម្មករបានស្រស់ស្រួលគ្នានាំគ្នាបិទផ្លូវហើយប្រសិនបើមានការចាប់ខ្លួនគឺសូមមកចាប់ខ្លួនពួកគេទាំង278នាក់ព្រោះបើនៅតែប្រមូលផ្ដុំមុខរោងចក្រតទៅទៀតក៏មិនឃើញមានដំណោះស្រាយអ្វីដែរម្យ៉ាងទៀតម្ចាស់បន្ទប់ជួលឯណោះវិញបានរករឿងកម្មករបណ្ដាបណ្ដាហើយឬមិនទាន់បានបង់ប្រាក់ថ្លៃជួលបន្ទប់កម្មករថានៅប្រហែលម៉ោង3រសៀលមន្ត្រីក្រសួងការងារបានចុះមកសម្របសម្រួលឲ្យកម្មករបើកផ្លូវវិញដោយសន្យាថានឹងបើកពេលដោះស្រាយជូននៅថ្ងៃសុខសប្តាហ៍ក្រោយថ្ងៃនេះថ្ងៃ10ទេអត់មានលុយឲ្យថ្លៃផ្ទះគេណាមួយកូនរៀនផងបងសាលាផងថ្លៃផ្ទះផងឥឡូវមិនដឹងរកវិធីណាទេកម្មករនេះស្អាងលើលុយប្រាក់ខែឥឡូវចាំរកទៅធ្វើការណាអូវាមិនជាប់ដល់ទេពូបោប្រឆាក្រុមយើងវាបដោតមកលុយនេះគឺថាដូចវាមិនដឹងថឹងសោះកម្មករបន្តថាប្រាក់ឈ្នួលខែកតាដាដែលរោងចក្រជូលីនៅចំពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ300ដុល្លារក្នុងម្នាក់ៗនិងមិនទាន់មានបានបេឡារបបសន្តិសុខសង្គមសម្រាប់កម្មករនៅឡើយទេកម្មកររោងចក្រនេះបានផ្ទុះការតវ៉ាក្រោយពេលដែលដឹងថាតកាយជនជាតិកូរ៉េខាងត្បូងបានចងកសម្រាប់ខ្លួននៅក្នុងផ្ទះជួលជិតរោងចក្រនៅកំឡុងថ្ងៃបោះឆ្នោតកាលពីចុងខែកក្ដដាកន្លងទៅនេះកាលពីថ្ងៃទី6ខែសីហាក្រុមកម្មករបាននាំគ្នាតវ៉ាបិទផ្លូវម្ដងរួចមកហើយមូលហេតុនៃការបិទផ្លូវកាលនោះកម្មករអះអាងថាដោយមិនឃើញមានសមត្ថភាពភាគីពាក់ព័ន្ធចុះអន្តរាគមន៍រកដំណោះស្រាយឲ្យកម្មករបន្ទាប់ពីបានបិទផ្លូវពេលនោះបានបន្តិចកម្មករអះអាងថាមន្ត្រីក្រសួងការងារបានចុះមកជួបកម្មករនិងសន្យាដោះស្រាយជូននៅពេលដែលកម្មករបើកផ្លូវវិញតែមិនបានសន្យាកំណត់ពេលជាក់លាក់នោះទេបុគ្គលិករដ្ឋបាលរោងចក្រជូលីអផារ៉ែលម្នាក់ឈ្មោះឈឹមសុភាពត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីថាក្រោយតែកែស្លាប់អ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្ដែងប្រកុលការងារទាំងឡាយឲ្យទៅក្រសួងការងារជាអ្នកដោះស្រាយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈលោកហេងសួរបានទេកាលពីថ្ងៃសុក្រទី10ខែសីហាអគ្គលេខាធិការសម្ព័ន្ធសហជីពកម្ពុជា ACTU លោកម៉ៃសុភ័ក្ត្រាជំរុញឲ្យមន្ត្រីក្រសួងការងារពន្យាការដោះស្រាយជូនកម្មករហើយកុំសន្យាភូតកុហកកម្មករព្រោះការសន្យាចង់គេចវេះមិនព្រមដោះស្រាយនេះមិនមែនជាមធ្យោបាយល្អហើយកម្មកររងគ្រោះនឹងបន្តការតវ៉ាចំនួននឹងអូសបន្លាយសហជីពរូបនេះយល់ថាការសន្យាឲ្យកម្មកករស្ងប់ចិត្តហើយមិនព្រមដោះស្រាយបញ្ហាគឺជាការអនុវត្តខុសពីអនុសាសន៍របស់មេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនព្រោះនឹងរដ្ឋបាលនយោបាយរដ្ឋមន្ត្រីគាត់មានប្រសាសន៍ថានឹងជំរុញឲ្យមន្ត្រីគ្រប់ឋានៈត្រង់អនុវត្តដល់ដៃដល់ជើងដើម្បីប្រជាពលរដ្ឋដើម្បីកម្មកករដើម្បីសន្តិវិជ្ជាជីវិតកម្មករបានឲ្យដឹងបន្ថែមទៀតថាពួកគាត់កំពុងត្រៀមវិច្ឆ័យមុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រនៅពេលដែលម្ចាស់ផ្ទះជួលបណ្ដឹងចេញព្រោះពួកគេមិនទាន់មានលុយបង់ថ្លៃបន្ទប់ជួលបន្តកម្មកររោងចក្រទទូចឲ្យលោកហ៊ុនសែនចេញអន្តរាគមន៍ព្រោះពួកគេតវ៉ាជិតកន្លះខែហើយនៅមិនទាន់ឃើញមានដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងការងារខ្ញុំបាទជាជំនាញអាស៊ីសេរី Washington ចាតតើនឹងកម្មករកម្មការនីនេះដែរកម្មករនៅរោងចក្រខេត្តស្វាយរៀងព្រមចូលធ្វើការវិញហើយកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីធ្វើការរោងចក្រ
พร้อมรอประชุมในทั้งไงชบสมระตึกบอชนาวนำรอแหลกคานกลางเงี้ยมวยจำนวนตีดจันลุซอนจันรถาเรียกกาปัวดมินีเพื่อการกำกับนักการลงจากเซนยาดัสตันครองคุมกระดิ่งรีสก็สไวติฟคาสไวเรียงบันปรมสัตสาครีหายกลายเป็นไทยจีดอปคาสิฮะกลายเป็นกำกับประมาณมีปอนบุรีเนะประตูกาตวาเตรียมเตี๋ยและคันกลางเอหนึ่งเตรียมเตี๋ยกับมอยกาประชนุลขนมลงไปปุกเกชุบสมระตะบอชนาวประเทศมันตีกลางเอคาสไวเรียงลูกฮาบุนทีเอาอาซิสไรดังท่าดำนางกำกับและดำนางกรมหนบันชุบจอจากนี่ตรึกนี่ต่างสองนวิลีมองดับปลึกกายปิดไทยดิดอปไคเซฮานุให้กรรมกรกบาลโจพร้อมโจทย์การตั้งปิดปลึกได้ลงมาจัดทากิจปรุงเปลี่ยนนู้มีจำนวนดับรามจำนวนรวมมีเพคีกรมหนพร้อมประดับประชนูจุนกรรมกรอยู่จัดได้จะบอชนาทกายปิดไทยดิมาเพย์บรมใบดับไทยดิซัมสับไคกะกระดาสอบตามการประกาศระบบกระทรวงการเงียเพคีตั้งปีพร้อมปริ้งคีธาการทุกการบรรทายมองจะโชว์ตะลึกโกกาสมาจัดหนึ่งขมิ้นกาบังคับบังคับให้ขมิ้นกากรมกุลกรรมกรนำมินกาเก็บสังกัดหรือกรรมกรนำมาแนะนำลอยเลือกปีนี้เพื่อกี่ตั้งปีโปร่งปริ้งเนธาเรียกสารจำนวนผลิตภัณฑ์ในดอดายให้การในกรรมกรนำมาเนะฝืนมาดอจำนวนโกดายกรมหุ่นมันเตรียมประมิ้นหรือมันชกกรรมกรนตีและกรมหุ่นนั่งรบวิธีสาธิตใบบังเรียนกรรมกรอยู่จัดนู้อพยิมฝืนบานดอโกดายครั้งนู้กรมหุ้นกบังประดับทับยอดสินเซนดอกกรรมกรพองได้ยิ่งยิ่งไทยสำคัญการได้จำนวนมูลนิธิด้วยกรรมการในในแต่กฎเมียนใจพวกให้ยังกฎตรงทางสมัครไทยสมฉบับหมั่งไงยังโดยตาไปบนนั้นใจพวกโดยหลักตาตกประชนูนั่งทับยอดสินเซนจุนก่อนยังกรมหุ้นก็วิจารณ์มาไปก็ยัวปลงทางแต่แบบเมียนใจพวกจับใบคายลานไปเอาจากบนตีปูมาใช้มาไงจังตื้อโดยระดับตุกประชุมวันนี้ตลอดมาวิ่งเรือฝั่งฮันก็ในอะไรนี่คัดเป็นนิดตกเพียไทยกับซาปีนตีแปดมองฮันกระมนอันนั้นก็ยุกยุ่งเงี้ยงต้นเติมคืนนี้ลูกฮาบุนทีมันจะได้ทากรมหุ่นรงจับเซมซีเตียนในโครงแคดสไวเรียงบานอันวัดตามสกเดปการะบบกระทรวงการเงียบานตรมเทิร์ดโดยใช้โลสังคมท่าในมือมินกรรมกอบตุกกาตวาตีรตีอาซีสไรมันต้อนในสมการเป็นเจ้ามันไทม์ปีดำนางกรรมกอเนื่องดำนางรงจะบานในลอยตีการปิดไทยดีดับคายเสียหามาซ่อนไม่ดีมุ่นเชื่อมดอดำนอสไรนี่กรรมกอประมาณมีปอนบัวเลยเนี้ยบันโตวานบุกรงจะเซียร์หรือจะไปใบไทยจะปิดไทยจะประมาณคายเสียหามกบันโตปีโปเกบันดังทากาชุบสมราจะไปปิดไทยตัวบอชนาทตระบานรงจะกัดประคายขยมซอนจารธาอาซีสไรเอริกาปีรอทนีวอชิงตันจันโลนันยิงจิตีเมตรัยสถานนี้ตามร้านกัมพูตักตุลเลในขนมคายจำนวนใบมีนกัมพูตักเลือกปีกาประกาศอาสันหรือปรองประหยัดขนมนู่นเป็นสถานนี้ตุลเลในกงขนมคายสตึงไตรตุลเลในกงขนมคายกัมพูจามนั่งสถานนี้ตักตุลเลบาสะเกาะคายสถิตในขนมคายกันดาลปฏิบัติปวดมีนในกาบชีก็ปีกัมพูตักจำนวนประจำทั้งไงติดดับคายสีหาระบกระทรวงท่องเที่ยวตักนั่งโอโตในยุบมันเจียธาสถานนี้ตุลเลในกงสตึงไตรตักมีนกัมพูดับขบิจัดสบายแมทตุลเลมีกงกับปงจ้ามตึกเมียนกับปูล้างดอกดับพรำคือมาภัยประมปีใหม่นึ่งตุลเลบัสสะก่อแค่ตึกเมียนกับปูประมปีคือหกสิบประมาณรีไอสถานีตุลเลมีกงกระเจมีนกับปูตึกมาภัยมุ้ยคือเก้าสิบใบใหม่ได้จุดดาวกำรัดประกาศอัยปรองประหยัดขนมกับปูมาภัยปีใหม่ตามกาบเชียก้อกับปูตึกตุลเลแตงนี้นึ่งมันต่อหอกล้างในขนมระยะเป๊ะปีใบทั้งไงตีดอันยาท่อนในตาอัมพิวเนื้ออัยประชีบรอดได้รองกาปะปัวปีตึกจำนวนนี้อาบันตอปรองประหยัดขปูจีบิเซยกจัดตกดะเมื่อท้ายตอมโกนใจตุยๆบังกาครูสนับเซ็งๆได้เยอะทาหัดจัลโลนันยิงสิตีเมตรัยโลนันยิงเติบบานสนับบอลเมียนประจำทั้งไงระบบอาซีสไรใส่เช่นกรณีวอชิงตันสหรัฐอเมริกสมโลนันยิงรองจำสนับสิไรดีกาเซ็งๆเตี้ยในการไปทีสายระบบยืดในเปย์บันไตเตี้ยนี้លោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបបារម្ភបាត់បង់ការងារដោយសារក្រសួងទេសចរប្រើបច្ចេកវិទ្យាចំនួនមនុស្សជនជាតិដើមភាគតិចនៅខេត្តភាគឦសានត្អូញត្អែរពីផលប៉ះពាល់នៃការអភិវឌ្ឍដែលធ្វើឲ្យរះទឹកភ្នែកអតីតយុទ្ធជនពិការមួយគ្រួសារនៅខេត្តកំពតកំពុងភៀសខ្លួនរឿងគេចោទថាខ្លួនបំផុសឲ្យពលរដ្ឋចាប់ដីហើយនៅចុងកម្មវិធីលោកណានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅប
ីរាយការណ៍ពីស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទអង្គរខេត្តសៀមរាបក្រុងនាំគ្នាតវ៉ាប្រឆាំងនឹងគម្រោងរបស់ក្រសួងទេសចរដែលក្រុងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមអ្នកនាំភ្ញៀវអះអាងថានៅពេលដែលក្រុមហ៊ុននេះបើកដំណើរការនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការរកចំណូលរបស់ពួកគាត់នៅតំបន់ប្រាសាទអង្គរបាទលោកទីនសាការីយ៉ារាយការណ៍អំពីព័ត៌មាននេះក្រុមអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបសម្ដែងការព្រួយបារម្ភថាប្រសិនបើក្រសួងទេសចរអនុញ្ញាតឲ្យក្រុមហ៊ុនដំណើរការម៉ាស៊ីនបកប្រែស្វ័យប្រវត្តិនោះនឹងធ្វើឲ្យអ្នកប្រកបរបរនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទបុរាណខ្មែរជាច្រើនអ្នកនឹងត្រូវបាត់បង់ការងាររបស់ខ្លួនជាមិនខានអ្នកនាំភ្ញៀវទេសចរតំបន់ប្រាសាទអង្គរវត្តខេត្តសៀមរាបលោកជាតិតង់ហាន់ឲ្យដឹងកាលពីថ្ងៃទី9សីហាថាមួយរយៈចុងក្រោយនេះពួកគាត់មិនសប្បាយចិត្តទេនៅពេលដឹងថាក្រសួងទេសចរនឹងអនុញ្ញាតឲ្យក្រុមហ៊ុនក្នុងស្រុកមួយដំឡើងឧបករណ៍បកប្រែស្វ័យប្រវត្តិដែលរៀបរាប់ពីជីវប្រវត្តិនៅប្រាសាទអង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់នោះមគ្គទេសចររូបនេះអះអាងទៀតថាក្រសួងនឹងមិនផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមខេត្តសៀមរាបនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកប្រកបរបរបកប្រែជួលភ្ញៀវទេសចរជាមិនខានដោយសារភ្ញៀវទេសចរនឹងជប់ជួលពួកគាត់បកប្រែដូចមុនទៀតហើយបើក្រសួងដាក់អញ្ចឹងក្រសួងរើសកាយមិនទៅស្អីខ្ញុំហេតុអីមិនដាក់អូឌីយ៉ូគ្រប់ប្រសាទាំងអស់បណ្ដោយទៅហើយបែរទៅជាឲ្យគ្នារៀនកាយហើយទៅជាមិនផ្ដល់ការងារឲ្យធ្វើមិនផ្ដល់ការឲ្យគ្នាអញ្ចឹងវាជារឿងអាម៉ាស់មួយបំផុតសម្រាប់ក្រសួងទេសចរយើងហាក់បីដូចជាដំណើរការនឹងឆ្ពោះទៅរកភាពធ្វើឲ្យប្រេះឆារវាងក្រុមហ៊ុនទេសចរហើយនឹងអ្នកខាងរស់ស៊ីខាងទេសចរជាមួយនឹងក្រសួងទេសចរវាអត់ត្រឹមត្រូវទេវាសុទ្ធជារឿងមួយដែលខុសឆ្គងយ៉ាងធ្ងន់ធ្ងរបំផុតចំណែកមេគទេសចរនៅតំបន់ប្រាសាទអង្គរវត្តម្នាក់ទៀតថ្លែងថាពួកគាត់រស់នៅពឹងផ្អែកទាំងស្រុងទៅលើរបរនាំភ្ញៀវទេសចររកប្រាក់ដើម្បីដោះស្រាយជីវភាពគ្រួសារដូច្នេះពួកគាត់មិនគាំទ្រឲ្យក្រសួងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែដោយស្វ័យប្រវត្តិច្រើនខាតគឺសម្រាប់ចាក់ឲ្យភ្ញៀវគាត់មិនបាច់ចាំជួលកាយទេគាត់ទៅប្រើប្រាស់អានោះដោយផ្ទាល់ខ្លួនឯងគាត់នឹងទៅជួលពីរែងក្រុមហ៊ុនហ្នឹងទៅគាត់ដើរមើលដោយខ្លួនឯងដោយមិនបាច់ចាំត្រូវការមានឧបករណ៍បកប្រែហើយគាត់ទេហើយគាត់ជួលតែកង់ឡានឬក៏រ៉ឺម៉កឲ្យជាងទៅហើយគាត់អាចស្ដាប់បានដោយខ្លួនឯងជាបកប្រែតាមស្រេចសម្រាប់ខ្ញុំព្រួយបារម្ភខ្លាំងក៏ប៉ុន្តែខ្ញុំមិនដឹងថាតើធ្វើម៉េចដើម្បីឲ្យយើងអាចនិយាយឬទៅដល់ប្រសូងឬក៏អ្នកពាក់ព័ន្ធនឹងតើតើនឹងបញ្ហានេះអគ្គនាយកដ្ឋានទេសចរនៅក្រសួងទេសចរលោកណែតសមុទ្រមានប្រសាសន៍យ៉ាងខ្លីថាខាងក្រសួងមិនបានដឹងពីការបង្កើតក្រុមហ៊ុនបកប្រែភាសាស្វ័យប្រវត្តិនេះទេមិនដឹងព័ត៌មាននឹងមកពីណាបងបាទបើថាក្រសួងធ្វើគឺក្រសួងចេញជាក្តីជូនដំណឹងមានត្រាក្រសួងមានអីអានឹងចាំយកផ្លូវការបាទនេះគាត់ទៅលឺថាអត់ដឹងនេះខ្ញុំអត់ដឹងដែរទោះបីជាយ៉ាងនេះក្តីខាងតំណាងមេគទេសទេសចរនៅខេត្តសៀមរាបសូមមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនក្នុងស្រុកមួយឈ្មោះអង្គរអូឌីយ៉ូបានសាកល្បងប្រើឧបករណ៍នេះរួចមកហើយម្យ៉ាងទៀតក្រុមហ៊ុននេះក៏ត្រៀមដាក់ដំណើរការជាផ្លូវការដើម្បីជួលឲ្យភ្ញៀវទេសចរនៅប្រាសាទអង្គរវត្តក្នុងពេលឆាប់ឆាប់ទៀតផងតំណាងសមាគមមគ្គទេសចររូបនេះអះអាងថាការបង្កើតឧបករណ៍នេះពិតជាបានប៉ះពាល់ដល់អ្នកបកប្រែនាំភ្ញៀវទេសចរនៅប្រាសាទបុរាណខ្មែរប្រកបមែនព្រោះឧបករណ៍ថ្មីនេះមានតម្លៃថោកជាងជួលមគ្គទេសចរព្រោះមានតម្លៃប្រមាណជា $3ប៉ុណ្ណោះក្នុងមួយខែដំបូងដែលនិយាយទៅទីផ្សាររាល់ថ្ងៃហ្នឹងប្រទេសយើងឥឡូវរីកចម្រើនខាងបច្ចេកវិទ្យាអញ្ចឹងទេខ្ញុំបានសួរដែរថាបើសិនជាយើងអត់បង្កើតតើវាមានបញ្ហាអីក៏មកមានបង្កើតទៅប៉ុន្តែខាងមួយចំនួនគេថាបើសិនមិនបង្កើតក៏គេអាចបង្កើតតាមនៅក្នុងទូរស័ព្ទដែរព្រោះយើងហ្នឹងបច្ចេកវិទ្យាស្ងាយវាទំនើបណាអញ្ចឹងទេខ្ញុំយល់ថាវាមិនគួរឲ្យមានបង្កើតបើចំហអញ្ចឹងទេបើកណ្ដាប់កាចំហអញ្ចឹងវាប៉ះពាល់ហើយតាមបុតិកដើម្បីណាភ្ញៀវដឹងតគ្នាលោកបន្ថែមថាឧបករណ៍ថ្មីនេះអាចបោះប្រែបាន14ភាសាដូចជាភាសាអង់គ្លេសបារាំងនិងភាសាចិនជាដើមហើយក្រុមហ៊ុនក៏គ្រោងនឹងបើកដំណើរការជាផ្លូវការនៅដើមឆ្នាំ2019ក្រុមអ្នកនាំភ្ញៀវទេសចរខេត្តសៀមរាបលើកឡើងថាក្រុមហ៊ុននេះអាចដំណើរការទៅបានដោយសារមានការអនុញ្ញាតពីក្រសួងទេសចរហើយពួកគាត់ក្រុមនឹងធ្វើបាតកម្មប្រសិនបើក្រសួងនៅតែបន្តអនុញ្ញាតឲ្យក្រុមហ៊ុនដំឡើងឧបករណ៍បកប្រែបែបនេះនៅថ្ងៃខាងមុខប្របាយការណ៍ក្រសួងទេសចរឲ្យដឹងថារយៈពេល4ខែដើមឆ្នាំ2018កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង2លាននាក់គឺការឡើងប្រមាណជា 13% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា6.24លាននាក់នៅក្នុងឆ្នាំ2018និងប្រមាណជា7លាននាក់នៅឆ្នាំ2020
អ្នកនាំភ្ញៀវទេសចរដែលមានបទពិសោធន៍ប្រមាណជា20ឆ្នាំនៅតំបន់ប្រាសាទអង្គរវត្តអះអាងថាកំណើនទេសចរនេះភាគច្រើនជនជាតិចិនចំណែកអ្នកទេសចរអឺរ៉ុបជប៉ុននិងសហរដ្ឋអាមេរិកជាដើមបានថយចុះហើយកំណើននេះមានតែអ្នកមានលុយនិងមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទេដែលទទួលបានប្រាក់ចំណូលពីភ្ញៀវទេសចរព្រោះថាទេសចរចិនភាគច្រើនមានក្រុមហ៊ុននាំភ្ញៀវទស្សនានៅតំបន់ទេសចរនៃខេត្តសៀមរាបផ្ដាច់មុខចំណែកឯបរក្រីក្រនិងអ្នកប្រកបរបរតូចតាចនៅតំបន់ប្រាសាទអង្គរវិញបានបោះបង់អាជីពរបស់ខ្លួនជាបណ្ដាបណ្ដាហើយដោយសារតែរកប្រាក់ចំណូលមិនបានដូចកាលពីមុនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីជនជាតិដើមភាគតិចជាង10អំបោនៅខេត្តចំនួន5រួមមានខេត្តមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងក្រចេះនិងខេត្តរតនគិរីបាននាំគ្នាប្រារព្ធទិវាជនជាតិពិភពលោកលើកទី24ឆ្លុះបញ្ចាំងលើការបំលាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចដែលកើតឡើងគួរឲ្យព្រួយបារម្ភពួកគេសង្កេតឃើញថាឫសគល់ដែលនាំឲ្យកើតមានករណីនេះដោយសារការអភិវឌ្ឍមិនបានគោរពច្បាប់នឹងមិនបានពិគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានឲ្យគ្រប់ជ្រុងជ្រោយបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តភាគឦសានបានថ្លែងពីបញ្ហាប្រឈមមួយចំនួននៅក្នុងទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិដែលប្រារព្ធឡើងនៅខេត្តមណ្ឌលគិរីដែលមានមនុស្សចូលរួមជាង600នាក់ពួកគេបានបង្ហាញពីការថយចុះនៃការប្រកាន់ខ្ជាប់នៅវប្បធម៌ប្រពៃណីដែលជាហេតុធ្វើឲ្យអ្នកភូមិបារម្ភខ្លាចបាត់បង់អត្តសញ្ញាណនាពេលអនាគតចាស់ទុំជនជាតិដើមភាគតិចភ្នងមួយចំនួនបានកត់សម្គាល់ថាសម័យប៉ុលពតបើទោះបីជាសិទ្ធិសេរីភាពត្រូវបានរាំងខ្ទប់ក្តីតែទឹកដីព្រៃឈើឬធនធានធម្មជាតិគង់វង្សល្អងាយស្រួលប្រតិបត្តិប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចផ្ទុយពីសម័យបច្ចុប្បន្នជនជាតិដើមភាគតិចភ្នងរស់នៅឃុំដាក់ដាំស្រុកអូររាំងលោកតេតិថ្លែងកាលពីថ្ងៃទី9ខែសីហាថាព្រៃសាគមដែលពួកគាត់ប្រើប្រាស់ជាសមរភាពកាន់តែរួមទុយទៅរួមទុយទៅពីមួយឆ្នាំទៅមួយឆ្នាំរីឯដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កប់សពនិងព្រៃអភិរក្សសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបារម្ភថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងព្រៃសហគមន៍នោះទេដីភាគច្រើនរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ដោយសារតែការលក់ដូររបស់ប្រជាពលរដ្ឋក្រីក្រនិងការរំលោភបំពានពីជនមានអំណាចព្រះរាជមានការបាត់បង់ហើយព្រៃខ្មោចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សក្កដំក្រុងសែនមនោរមខេត្តមណ្ឌលគិរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លាបង្កាត់ភ្លើងដាំបាយនិងសម្រាប់មន់ជ្រូកកាប់ក្របីសែនប្រេងសម្រាប់បរិភោគរួមគ្នានៅក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជានិងជាខួបលើកទី24សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកប៉ឹងលែងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរស់នៅក្នុងឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកប្រក់ជាតិលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត20នាក់កន្លងទៅនៅខេត្តក្រចេះគឺសុទ្ធសឹងតែជាជនជាតិដើមភាគតិចហើយមកទល់ពេលនេះគម្រោងអាជីវកម្មរ៉ែបានរីកដូចផ្សិតគ្រប់ទីកន្លែងលោកថាជីវកម្មរ៉ែមាសទំនើបភាគច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់ដែលពួកគេប្រើប្រាស់មានសារធាតុពុលហើយសត្វពាហនៈនៅភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាច់ស្លាប់ភ្លាមដោយមិនដឹងពីមូលហេតុតកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមហ្នឹងប្រឈមវាច្រើនពេករៀបរាប់រហូតដល់ថាมันអស់ទៅហ្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាគុំឲ្យជួយអន្តរាគមន៍អីថាអាញាពណ៌มันថាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បៃមន្តីខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិចជាង200នាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុកកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គរអំពើចិនហេងហ្វូនិងការបាត់បង់ខឿនប្រាសាទបុរាណការរំទោចទំហំព្រៃឈើបាត់បង់កន្លែងឃ្វាលគោនិងហិនហោចដាំឈើផលិតជាទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់
និងកន្លែងគោរពបូជាបច្ចុប្បន្នបានខ្លាចជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនតន់ដល់ស្រ័យរួចរាល់នៅឡើយប៉ះពាល់មុខរបរស្រែចំការប៉ះពាល់កលែងស្លាប់លោកកលែងព្រៃរកសត្វព្រៃការនេសាទព្រៃកលែងការបូជាប៉ះពាល់ដល់មុខរបរស្រែចំការទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចនៅខេមរៈគិរីលោកក្រាំងតឡាថាពួកគេប្រមូលទិវាសិទ្ធិជនជាតិដើមភាគតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាជ្ញាធរមូលដ្ឋានហាមអនុញ្ញាតហែកក្បួនដែលអនុញ្ញាតឲ្យប្រពៃពិធីនៅនឹងកន្លែងលោកថាការប្រពៃពិធីនេះអាជ្ញាធរបានបញ្ជូនសមត្ថកិច្ចប្រដាប់ដាក់អាវុធចម្រុះជាង40នាក់និងកម្លាំងបជាការពារភូមិ5នាក់ដែលពង្រាយតាមខ្លមឺប្រកាសទីផងលោកបានថែមថាខ្លឹមសារសំខាន់ដែលជនជាតិដើមភាគតិចចង់អាជ្ញាធរដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដោះក្រមុំដែលជាមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភាគតិចរងការរំលោភបំពានជាបន្តបន្ទាប់នឹងស្នើអាជ្ញាធរជាតិកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិបានបញ្ចូលក្នុងប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជាបន្ទាន់សូមកុំឲ្យគាត់ឈប់ណាខ្ញុំពោអ្វីដែលយើងបានដាក់16 7ចំណុចហ្នឹងសូមឲ្យគាត់ដោះស្រាយទូយ៉ាងណាក៏បាន3ឬ2ចំណុចលោកក្រាំងតូឡាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាតពលមិនល្អកាន់តែច្រើនទៅលើអត្តសញ្ញាណរបស់អ្នកភូមិជាពិសេសក្រុមយុវវ័យដែលជាហេតុធ្វើប្រពៃណីវប្បធម៌ស្រុតចោះជាបន្តបន្ទាប់ហើយអ្នកភូមិបានខ្លាចជាជនរងគ្រោះខ្វះដីធ្វើស្រែចម្ការគ្មានដីសម្រាប់កប់សពចំណែកព្រៃសម្រាប់គោរពបូជាក៏ត្រូវបានបាត់បង់ចៅសង្កាត់សុខដុមលោកពើសុផាតបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីជំវិញការប្រពៃណីនេះដោយសារតែសហគមន៍មិនបានអញ្ជើញលោកទៅចូលរួមអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់ថ្លែងថាមានហេតុផលមួយចំនួនដែលនាំឲ្យជនជាតិដើមភាគតិចនាំគ្នាធ្វើចំណាកស្រុកអស់ច្រើនរួមមានការអភិវឌ្ឍទំនប់វារីអគ្គិសនីដែលត្រូវជំលះពួកគេពីភូមិកំណើតបាត់បង់ធនធានធម្មជាតិដែលធ្វើជនជាតិដើមភាគតិចមិនអាចដកហូតអនុផលព្រៃឈើមកទ្រទ្រង់សេដ្ឋកិច្ចបានលោកថាជនជាតិដើមភាគតិចព្យាយាមសម្របសម្រួលខ្លួនទៅនឹងបរិបទសង្គមដូចជាការធ្វើកសិកម្មក៏ប៉ុន្តែនៅគ្រាដែលដីធ្លីរបស់ពួកគាត់ត្រូវបានបាត់បង់កសិផលគ្មានទីផ្សារគឺជាមូលហេតុដែលធ្វើពួកគេបង្ខំចិត្តចំណាកស្រុកអំពីនយោបាយប្រែប្រួលអញ្ចឹងសហគមន៍រងគ្រោះមួយចំនួនត្រូវបានលៀបពណ៌ទៅជាបដិវត្តពណ៌ទៅអីចឹងទៅអញ្ចឹងទៅធ្វើឲ្យសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការតស៊ូមតិរមូលក៏លើកឡើងអំពីបញ្ហាដីធ្លីអីវាត្រូវបានគម្រាមកំហែងកន្លងទៅលោកហ៊ុនសែនធ្លាប់ថ្លែងគាំទ្រនឹងមហាពីគោលនយោបាយលើកស្ទួយសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចនៅគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមជាកម្មសិទ្ធិសមរភាពរួមទាំងច្បាប់ជាតិនិងអន្តរជាតិដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចក៏ប៉ុន្តែមិនសូវមានប្រសិទ្ធភាពនោះទេលោកលូរ៉ង់បន្ថែមថាបើទោះបីជាប្រមុខដឹកនាំបង្កើតឲ្យមានគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមភាគតិចនឹងទទួលស្គាល់ស្ដីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិដែលមានក្រសួងទាំង16ជាសេនាធិការអនុវត្តវិស័យជនជាតិដើមភាគតិចក្តីក៏ប៉ុន្តែយន្តការជួយជនជាតិដើមភាគតិចនឹងដោះស្រាយបញ្ហាប្រឈមមួយចំនួននៅខ្សោយនៅឡើយហើយជនជាតិដើមភាគតិចនៅតែមិនទាន់ទទួលបានភាពកក់ក្តៅពេញលេញពីអាជ្ញាធររបបក្រុងភ្នំពេញសហគមន៍ជនជាតិដើមភាគតិចបន្ថែមថាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរបស់របបក្រុងភ្នំពេញគឺជាដើមហេតុដែលនាំឲ្យប្រជាពលរដ្ឋបាត់បង់ដីធ្លីនិងស្រែចម្ការរីឯអាជ្ញាធរថ្នាក់មូលដ្ឋានថ្នាក់ខេត្តនិងថ្នាក់ជាតិមិនយកចិត្តទុកដាក់ដោះស្រាយបញ្ហានោះទេពួកគេសង្កេតឃើញថាវិបត្តិនយោបាយនៅចុងអាណត្តិទី5កន្លងទៅសហគមន៍ដែលជឿឆ្អាឬបលល្មើសព្រៃឈើត្រូវបានអាជ្ញាធរមូលដ្ឋានគំរាមកំហែងនិងរឹតបន្តឹងមិនឲ្យមានការជួបប្រជុំស្វែងរកដំណោះស្រាយខ្ញុំសនចន្ទរថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលស្នើឲ្យមានការចាត់វិធានការការពារសុវត្ថិភាពអតីតយុទ្ធជនពិការម្នាក់ឈ្មោះហេងសឿនរស់នៅភូមិព្រៃពីឃុំព្រៃផ្ដៅស្រុកឈូកខេត្តកំពតក្រោយពីមានការចុះផ្សាយថាអតីតយុទ្ធជនពិការរូបនេះបានបំផុសបំផល់ឲ្យជនអនាធបត័យទៅកាប់ទន្ទ្រានដីខុសច្បាប់នៅទីតាំងភូមិព្រៃពីលោកហេងសឿនថាជនមានអំណាចរំលោភយកដីពីពលរដ្ឋនៅភូមិព្រៃពីបានខឹងសម្បារូបលោកនឹងចង់គម្រាមអ្នកភូមិដតីទៀតឲ្យបោះបង់ដីធ្លីដើម្បីទុកឲ្យក្រុមហ៊ុនអតីតយុទ្ធជនពិការឈ្មោះហេងសឿន
ដែលអះអាងថាធ្លាប់រងការវាយឲ្យសន្លប់ជាច្រើនដងពីកងកម្លាំងរបស់ឈ្មួញដីឲ្យអាស៊ីសេរីដឹងថាលោកមិនបានភ័យទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបន្តថាឈ្មួញរកស៊ីដីតែងតែប្រើអំពើហិង្សាលើពលរដ្ឋនៅភូមិព្រៃពីយនិងពលរដ្ឋដទៃទៀតដែលតែងតែតវ៉ាទាមទារដីចំនួនមកវិញសារព័ត៌មាន Fresh News ដែលគាំទ្ររបបក្រុងភ្នំពេញកាលពីថ្ងៃទី6សីហាបានចុះផ្សាយបំភ្លឺការពិតថាលោកហេងសឿនត្រូវបានពលរដ្ឋនិងអាជ្ញាធរនៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតចាត់ទុកជាមេខ្លោងក្នុងការដឹកនាំក្រុមអនាធិបតេយ្យមកពីស្រុកផ្សេងផ្សេងរួមមានស្រុកទឹកឈូស្រុកដងតុងឃុំវាលរែងនៃស្រុកព្រៃនប់ខេត្តប្រសេអនុឲ្យទៅចាប់ដីនៅចំណុចភូមិព្រៃពីយដោយអះអាងថាជាដីសម្បទានសង្គមកិច្ចរបស់រដ្ឋដែលបង្កឲ្យមានចំនួនរវាងអ្នកមានដីកាន់កាប់នៅទីនោះនិងអ្នកមកចាប់ដីថ្មីប៉ះពាល់លើដីអ្នកមានម្ចាស់និងបំផុសឲ្យពលរដ្ឋដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលសាលាខេត្តកំពតដើម្បីរាយការណ៍បំភ្លឺការពិតជូនលោកអភិបាលខេត្តកំពតលោកហេងសឿនហៅការចុះផ្សាយរបស់ Fresh News ថាជាការបំភ្លឺការពិតអញ្ចឹងពេលដែលខ្ញុំធ្វើទៅគឺថាខ្ញុំធ្វើទៅវារលូនរបស់ប្រជាជនស្របតាមខ្ញុំហើយនៅក្នុងដឹកនាំទទួលនោះក៏គាត់ស្របតាមខ្ញុំអញ្ចឹងវាមិនជាការពើដើម្បីចាប់កំហុសខ្ញុំព្រោះថាព្រៃញូហ្នឹងតែគឺថាវាទីលោកទីកាយគេអញ្ចឹងទៅគឺវាបំភ្លឺការពើដើម្បីបំផានភ្នែករាជរដ្ឋាភិបាលអញ្ចឹងករណីដំណោះដីធ្លីរវាងពលរដ្ឋភូមិព្រៃពីយជាប់ពាក់ព័ន្ធនឹងប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធីជាដំណោះដ៏រ៉ាំរ៉ៃដែលអស់បន្លាយពេលជាច្រើនឆ្នាំមកហើយទោះជាបដូរអភិបាលខេត្តកំពតជាច្រើនអ្នកក៏ដំណោះមិនទាន់បានបញ្ចប់ទៀតពលរដ្ឋរស់នៅភូមិព្រៃពីយអះអាងថាជាញឹកញាប់ក្រុមលោកអាំផូលីនតែងតែប្រើអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដៃលោកហេងសឿនធ្លាប់អះអាងថាកាលពីប្រមាណឆ្នាំមុនក្រុមកងកម្លាំងរបស់អ្នកស្រីហៀងគុនធីបានចាប់ចងរូបលោកវាយឲ្យសន្លប់ជាច្រើនដងនៅក្នុងផ្ទះរបស់លោកក្នុងភូមិព្រៃពីយកាលនោះអ្នកភូមិឲ្យដឹងថាប្តីប្រពន្ធពីរនាក់នេះបានប្រើងារជាទីប្រឹក្សាប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីសម្លុតវាយធ្វើបាបអ្នកភូមិបង្ខំឲ្យចាក់ចែងពីលំនៅឋានដើម្បីយកដីទៅជួលឲ្យក្រុមហ៊ុនជប៉ុនដាំដំណាំអាមេរិកកាលពីថ្ងៃទី26ខែមេសាឆ្នាំ2018ប្រជាពលរដ្ឋភូមិព្រៃពីយម្នាក់គឺលោកស្រីរីស្រីប្រាប់អាស៊ីសេរីទាំងសម្លេងខ្សឹបខ្សួលថាក្រុមបកពួករបស់លោកអាំផូលីននិងអ្នកស្រីហៀងគុនធីចំនួនជាង20នាក់បាននាំគ្នាទៅកាប់បំផ្លាញផលដំណាំរបស់គាត់ដែលរួមមានស្វាយខ្នុរនិងចេកអស់ជាច្រើនដើមព្រមទាំងវាយបំផ្លាញលដុតធ្យូងដែលគាត់ប្រើសម្រាប់ប្រកបរបរចិញ្ចឹមជីវិតថែមទៀតផងពលរដ្ឋដដែលបន្តថាក្រុមជនបង្កក៏បានដុតបំផ្លាញផ្ទះស្បូវរបស់គាត់មួយខ្នងទៀតដែលធ្វើឲ្យគាត់ត្រូវបាត់បង់ទីលំនៅនិងកំពុងព្រួយបារម្ភពីការខ្វះខាតស្បៀងអាហារទៅថ្ងៃមុខហើយយកគាត់ទីពូនខ្ញុំណាវាស្លៀនទៀនចង់បានទេហ្មងខ្ញុំពិបាកដល់ថ្ងៃនេះទេតាដឹកដល់ចាស់ចូលតាមុនចាស់តាស្អីទៅរូបដឹកទៅឥឡូវចាស់ដងវាដឹកចូលទៅកាត់ដងចូលវាកាត់ឆ្វាយចូលមកចប់វៃរអចូលខ្ញុំបានហូបប្រជាជននោះនេះវាតាលាណាពូជួយចាក់ស្អីហងកាលពីថ្ងៃទី27មេសាកន្លងទៅខុទ្ទកាល័យប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនបានចេញសេចក្តីប្រកាសភ្លាមៗដោយបានបញ្ជាក់ថាខុទ្ទកាល័យសូមប្រកាសថ្កល់ទោសនិងបដិសេធចំពោះសកម្មភាពរបស់ឈ្មោះអាំផូលីននិងឈ្មោះហៀងគុនធីដែលបានយកឈ្មោះថ្នាក់ដឹកនាំទៅប្រើប្រាស់ក្នុងក្របទង្វើទុច្ចរិតទាំងឡាយដែលនាំឲ្យប៉ះពាល់កិត្តិយសថ្នាក់ដឹកនាំនិងសូមបំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាចាត់វិធានការតាមផ្លូវច្បាប់ជាធរមានឲ្យបានតឹងរ៉ឹងបំផុតមួយថ្ងៃបន្ទាប់គឺថ្ងៃទី28មេសាប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធីបានតបលិខិតទៅខុទ្ទកាល័យលោកហេងសំរិនវិញដោយបដិសេធថាមិនបានយកងារជាទីប្រឹក្សាទៅគម្រាមកំហែងឬធ្វើអំពើទុច្ចរិតណាមួយទេអ្នកភូមិព្រៃពីយថាចាប់ពីពេលនោះមកអ្នកភូមិលែងសូវរងការគម្រាមកំហែងឬវាយធ្វើបាបហើយបាននាំគ្នាហ៊ានទៅរស់នៅលើដីក្នុងភូមិព្រៃពីយជាបណ្ដាវិញចំណែកយុទ្ធជនពីការជើងម្ខាងលោកហេងសឿនឲ្យអាស៊ីសេរីដឹងថាក្រោយពីអភិបាលខេត្តកំពតថ្មីលោកជាវតាយបានចូលកាន់តំណែងបន្តពីអភិបាលខេត្តកំពតចាស់លោកច័ន្ទជេស្ដាដែលកាន់តំណែងជាអភិបាលខេត្តមិនទាន់បានមួយឆ្នាំផង
ลูกเจียวตายบานบัญชีไอเมนกาเซอร์บังเกตจมลูกไดทลีนี้หนังบานสไดบันโตไอมันเตรวะเวงไดทลีได้วะไดไอปอร์รอดหายเนื้อมันพร้อมเจนพลองกามสัตอ้อยลูกให้เสื้อในดังทาอาภิบาลขัดกำปดลูกเจียวตายบานบัญชีไอเมนกาเซอร์บังเกตจีสำงัดลางเวงให้บานประกาศเทเนียปราปอร์รอดส้มกลมไอเมนกาเพย์คลาดโปรยบารมหนึ่งเลือกตักจัดอ้อยปรดโจตรุนเลือดในกรรมสัตว์วิ่งมนตรีกรรมวิธีปุงเริงสัตว์อำนาจหากกรมมูลฐานในสมาคมอาทฮกหลกแปนบนน้ากาปิไทยตีประมวยใส่ห่าบานเจนสกได้ประกาศจีซาเทระนาเพลียมเพลียมเมียนจำนองจึงทาตีรณกรรมโคเคือเลยยุติจนปิกาจึงเฮงเสื่อนในขนองใดสามเตียนสังกมกัยภูมิเปรย์เปียคมตะแปงแพลงสกชุกขัดกำปอดสกได้ประกาศจีซาเทระนานี้เพื่อลางกลายปีประปอนโฆษณาเฟรชยูจบสายทาโลกเฮงเสือนจีเมดักนอมยุ่งยงจนอนาธปไตยเอาจับได้ไปได้ปะในภูมิเปรย์เปียขนองสกได้ประกาศนู่หลกแปนบนนาสเซธายุติจนเฮงเสือนบานเพื่อเปรย์กรรมดำใบกาปีประเทศจีดบรรดาลอยปีกาเจิงสดามกรอมจุงกงลอยซาจวนมิ้นในสมรภูมิไปลันกาปิไทยตีดับปรามคายกัญญาชนะมวยปอนประมวลร้อยแปดสับประมวลบาตุใบกิจทะเลคลุนปีกาเจืองมวยจำเฮียงกระดอยยุติจนเฮงเสือนกองปวงบำรากาเงในองกระเพียบยุติจนปีกาขาดกำปดยุติจนปีกาเจืองลูกเฮงเสือนเมียนอายุสายสะประบุญชนำเมียนแพร่เยี่ยโกนใบเนี้ยนังใจปลอมมาเนี้ยกองปวงเพียคลุนได้ซาตมโนได้ซามาเตียนสังกมกิจเราเวียงปวรัดไกรกรอมรอยมวยกลัวซาจิมวยลูกอัมพอลินนังแนสไรเฮียงกุนทีในขนมภูมิเปรย์เปี้ยคมตะแปงเพลี้ยงสกชุกขาดกำปดยุติจนปีกาลูกเฮงเสือนรวมจิมวยปวรัดไกรกรอมรอยกรูซาได้ลายาทอมูลฐานจัดธนาเจียกรูซาขมิ้นใดบานขัดคำสนาสมใดสมเตียนสังกมกิจตั้งไปชนามปีปอนประบุญหายในชนามปีปอนลำมวยกมรงสมใดสมเตียนสังกมกิจก็ตัวบานกายโยปรมปีริรัฐาปีบาลหายก่อเมียนกาใบใจจิตพลอยกาในไงตีมาเผยบุญขายโตล้าชนามปีปอนลำมวยได้เมียนวัตเมียนอภิบาลขัดร้องลูกจึงพอล้าอภิบาสรกชุกลูกคำหอมประเทียนมนตีเรียบจำแนนใดนกโกรุปนิยกรรมสำนังนังโซริยาวใดขาดกำปดวิสระกอปางปนรอดเป็นลูกปรมคเนียบัญเจธาใดได้บังใจสมเตียนสังกมกิจมันไอ้ลุ่ยติงบานเตขนองระยะเป็นปรามชนำทเวอไอปัวรอดโยดังจบานะจำปูและคันสมเตียนสังกมกิจกาตะตัวใดสมเตียนสังกมกิจได้ขนมวยกรูซาแต่ตัวบานได้ลมเนยทานตุ่มหุมห้าสิบเมตรกลนังสามสิบเมตรได้กะสิกรรมตุ่มหุมหกสิบปีเมตรกลนังปีร้อยหกสิบเมตรรวมแตงได้บำรงตกเจียงมร้อยเฮกตาได้วัดประมปีเฮกตาสลาเรียนประมบุญเฮกตารอดตะบาลเป็ดใบเฮกตาซาใบเฮกตานังลำบอนตักสะอาดประมเฮกตาอาซีสไรมันอาจจะรับประพบสมการชลัยต่อปีได้ประปวนชมวยได้ลูกอัมพอลินนั่งแนสไรเฮียงกุนทีบานเตในไทยตีประมวลใส่หาปนตายลูกอัมพอลินทรอปราบอาซีสไรกาไปไทยตีดับประมวยอุสเพียชนามปีปอนดับประมปีถ้าลูกมันได้บานกุมเรียมกุมหายหรือเพื่อบาปัวรอดเตคือเมคลาวในกรมจนอนาธปไตยบานมวลบังกัดเกตยุโลกเรื่องนี้คือจะเรื่องเลียปอตามใบมวลบังกัดเธอไอ้คนเกตยุบักย่อมยังต้องในเรื่องจังไอ้เรื่องนี้แม้แต่การเราไอ้การอยู่ไว้ที่ตัวเมคลาวเกจะน่าจะชัวร์ติงมาเต่าเราหดยังจอมเฮียนยี่ทักก็ไม่คือกรมอนาธปไตยมนตรีกรรมวิธีปงเริงสัตย์อำนาจหากรมมูลฐานในสมาคมอาทกหลกแปนบนน้าปราบอาซีสไรในไทยตีประบวนใส่หาทาสมาคมสัตย์มนุษย์อาทกปัจจุบันเราเคยทาเมียนการในชมวนใดรำลบบ่มเปลี่ยนใดสมเตียนสังกมกิจดารับทาพิบาลใจจูนจนปีกาหนังปวรัดไกรกรอในขนมพูมเปรย์เปียปัดแมนลูกแปนบนน้าทาขนมฉบับสไดปีกาปราดใดสังกมกิจมาจากใดเมียนสัตว์ลุ่ยใดขนมระยะเปรย์การกับบานปรามชนำปนตายอาทกเราเคยทาใดสมเตียนสังกมกิจในพูมเปรย์เปียเมียนกาคบขัดคณีลุ่ยตั้งปีปวรัดเติบการกับบานหมดชนำลูกแปนบนน้าซาโตจมพัวอาภิบาขัดกำปดลูกจิ๋วตายได้เติบการดำไหนกำปงรกดำนาสายจูนปวรอด
ไว้ในเชียงาสำหรับยาบ้าอายามอาปิบาไทยสปอนนั่นคือเรื่องตรำตรึงมาไปกู้กอดรองครูอยู่ให้มาตะคลายเงินตามเคยยังก่อนเด่นเงินตามระบองแต่เฮได้กล่าวปฏิบัติบองในตามปฏิเสธนั้นจังเบียร์อาจจะพอสำหรับก่อนนะให้เขียงปัดไฟนองก้นดอกอายามบาไทยสปอนได้ส่งมาลูกเพื่อเรื่องในบ้านสำหรับจูนประเกียบรอยังในกระกอบตัวบ้านตามปฏิเสธกระตามาให้ไปไอ้กวาดทั้งเมียนตีสำหรับประกอบมาการพอตามมุกเทียให้เมียนสลาเรียนเมียนในวอดเมียนในในครองตะนอในวอดบางเช่นเกี่ยวกับโรคไฮสลาใจมาตัวอย่างนายุติจนปีกาเฮงเสื่อนมันเจาะทามกดอลเป็นนี้รูปลูกนั่งเนี่ยภูมิมันคลายกาประดังประดอลเนียเตยตลากาตีได้สารลูกมันบานเถื่อเขาฉบับลูกปรัชญาทานังบรรทอสกรรมเพียบเตรียมเตียได้สัมปเตียนสังคมไก่นุ่มหมกเวงประตูเจตรอยต่อสู้อยู่ฉน้ำหรือเตยยกจีวัตรจีดามต้นกระดอยโลกนันเองกิติเมตรัยวัดชูอาศิสไรสายตามระลอกเทือกกาคลายหรือสอดเบลตามกำรัดนั่งกำปูโดยต่อเตนีเปลพรัดจับปีมองปรามกันละดามองประมวยกันละตามระยะระลอกเทือกกาคลายมวยเมินใบปอนปรามปีรอยสายสับกิโลเฮิร์ตสมานั่งกำปูมาไพปีใหม่นั่งมวยเมินปรามปอนปีรอยจัดสับปรามกิโลเฮิร์ตสมานั่งกำปูมาไพใหม่เปลยบจับปีมองปรามปีกันละดามองประมวยกันละตามระยะระลอกเทือกกาคลายปรามบนป้อนปรามปีรอยกิโลเฮิร์ตสมานังกัมปูสามสมวยเมตรหนึ่งมวยเมินปีพวนมวยร้อยสายสับกิโลเฮิร์ตสมานังกัมปูมาไพ่ปรามเมตรบาทส้มออกกลกระเชี่ยบรรดาตะเกียบนี้ยังขยมโสชีวีสมจูนปอนเมียนบรรจบអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកធ្លាប់មើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងតែកោតទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនេះចាសសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកព្រមធ្វើបាតុកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនតែអះអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនៅពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហារបស់កម្ពុជាចាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពីនៃពលរដ្ឋ5នាក់នៅខេត្តកំពតទាក់ទងទៅនឹងការធ្វើយុទ្ធនាការរៀបដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយសួងសារ៉ាន់និងម៉មសុធីសេចក្តីប្រកាសព័ត៌មានរបស់គរជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្ដែងការលើកលែងផាកពីនៃនេះគឺក្រោយពេលដែលក្រុមប្រឹក្សាជំនុំជម្រះគរជបរកមិនឃើញថាអ្នកទាំង5ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការរៀមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេគណៈបកផ្នែកជប់ក្រប្រកាសមិនទទួលយកលទ្ធផលការបោះឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះជាការលួងលោមអ្នកគាំទ្របកកុំឲ្យខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលថាគណៈបកទាំងអស់មានសិទ្ធិសំណាយមតិកម្មករកម្មការិនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបတ်ផ្លូវជាថ្មីដើម្បីទៀមទារោគដំណោះស្រាយបន្ទាប់ពីពួកគាត់បាននាំគ្នាឈរនៅលើយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រមន្ត្រីក្រសួងការងារសន្យានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងការងារកុំភូតកុហកកម្មករតទៅទៀតលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទវ៉ែនសុកមេតនាងខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីសេរីសូមអរគុណនិងសូមជម្រាបលាចាសសូមជម្រាបលា